ខ្ញុំលើថាបងចောက်កិច្ចសន្យាជាមួយលើមិនតបឈិនបានមានការឆ្លោះឆ្លោយតែគិតយ៉ាងម៉េចក៏ម្ដងអត់បញ្ហាទេអ្នកណាក៏និយាយថាបងគឺជាតារាចាប់ជៀនតារាចាប់ជៀនមនុស្សធម្មតាមិនអាចសម្លាប់បានទេអេទោះអីហ្នឹងហេតុអីក៏ខ្ញុំមើលមិនដឹងថាបងគឺជាទេវតាហេយ៉ាទេវតាគឺមិនមែនយកភ្នែកមើលទេគឺយកចិត្តទៅមើលយកចិត្តមើល បងសំឡាញ់ទោះទេវតាក៏ដោយប៉ុន្តែលោកម្ចាស់ឈិនមិនផ្ដោតស្បៀងនឹងប្រាក់ហើយជន់ភៀសខ្លួនកាន់តែច្រើនទៅច្រើនទៅបងគិតយ៉ាងម៉េចអូណាស៊ូស៊ឺបងមានទេពកោសលអស្ចារ្យយ៉ាងនេះបើគ្រាន់តែរឿងបជារៀបប៉ុណ្ណឹងដោះស្រាយមិនចេញនោះថាបងរៀនសូត្របានប្រយោជន៍អីទៅហេមិនក៏មិនឃើញមហោបបានហើយយកមកឥឡូវនេះហើយអូមកហើយមកហើយមហោបធ្វើរួចអស់ហើយហេនេះគឺ នេះគឺស៊ីលៀនខ្ញុំសម្រាប់ចិត្តថាប្រិយប្រពន្ធយើងទទួលនាងធ្វើជាប្អូនចាស់ប៉ុស័យស៊ីលៀនពិតជាផ្លាច់មែនល្អណាស់ខ្ញុំកំពុងត្រូវការប្អូនស្រីម្នាក់បងប្រុសបងស្រីខ្ញុំសូមគោរពបងទាំងពីរមិនបាច់គួរសមទេមកពួកយើងនៅក្នុងហូបបាយទៅណាហេអានោះអ្នកស្រីយ៉ាមកហើយមកហើយអ្នកស្រីមកហើយហេសុំជិញអង្គុយណាមីសុំជិញអង្គុយណាពួកយើងនៅក្នុងហូបទៅ ชาวกูอ่ะถ้าได้บ้านชื่อสำนักเมื่อชมอย่างนี้ชื่อเมื่อบ้านมาหยบตาเฮ้ยแต่ชมดูชื่อเหมือนโยธาบ้องคือจิตเทวดาเต้ฮึชาวกูอ่ะบ้านนี้ดูชื่อเหมือนตอมหันชมเต้บ้านนี้ชมเต้เต็มหันรวยประหยัดเต็มประหยัดเต็มเฮียอ่ะ លោកបច្ចៈស៊ូនេះជាការងារធ្ងន់ធ្ងរដាក់កុំធ្វើអីលោកអ៊ំចំណាស់នេះទៅហើយនៅតែអាចធ្វើបានខ្ញុំនៅក្មេងរឿងឯថាធ្វើមិនបាននោះម្យ៉ាងទៀតខ្ញុំចង់ហ្វឹកហ្វឺនដើម្បីហាត់កាច់កោដៃជាមួយនឹងឆៅគូអបអបអបខ្ញុំទុកកញ្ជក់បាទបានហិញចំឡែកនោះស៊ូស៊ឺចុះកិច្ចសន្យាស្លាប់រស់ទៅហើយមិនក៏គេមិនភ័យ ហើយបាយជាសបាយចិត្តទៅវិញលោកម្ចាស់មិនទាន់ដឹងស៊ូស៊ឺចរិតគឺអញ្ចឹងមិនចេះខ្លាចទេមើលទៅដោយសារតែនៅក្មេងពេកខ្ញុំលឺថាអ្នកទាំងពីរមានអាយុប្រហាក់ប្រហែលគ្នាមែនទេថ្វីត្បិតថាខ្ញុំទាំងពីរអាយុដូចគ្នាតែចរិតខុសគ្នាចំណែកខ្ញុំយល់ថាស៊ូស៊ឺហេតុតែសបាយចិត្តយ៉ាងនេះមិនមែនគ្មានមូលហេតុទេលោកម្ចាស់ឈិនប្រហែលជាចាញ់ល្បិចគេហើយ ហើយបានជានិយាយយ៉ាងនេះលោកម្ចាស់ក្នុងច្បាប់ផ្សងມັນបាននិយាយទេថាកសាងភូមិស្រុកនិងជួលស្រែចំការត្រូវចុះកិច្ចសន្យាមុនត្រីទៅជាប់ពាក់ព័ន្ធបែរជារួចខ្លួននោះទេបើរាជការដាក់ទោសចុះមកលោកគឺជាអ្នករួមកំណត់លោកយ៉ាងហោចណាស់ក៏មានទោសរួមកំណត់ជាមួយនឹងគេដែរចំពោះរឿងនេះខ្ញុំដូចជាមិនបានគិតទេប៉ុន្តែខ្ញុំមានការគិតគូររបស់ខ្ញុំតែបើយើងមិនគិតឲ្យជន់ភៀសខ្លួនធ្វើឲ្យពួកគេដាច់ពូសស្លាប់នៅពេលដ
ខ្ញុំមិនចង់ឲ្យមានបញ្ហាអីទេ លោកម្ចាស់និយាយនេះខុសហើយ
ទោះជាព្រះរាជាសពតិចំពោះស៊ូស៊ឺយ៉ាងណាក៏មិនបណ្ដោយឲ្យគេធ្វើអ្វីមិនគ្រប់ច្បាប់ស៊ូស៊ឺនៅហ្វុងសៀងបានធ្វើនោះគឺជារឿងកែប្រែច្បាប់ប៉ះពាល់ដល់ច្បាប់មហាសង្ឃព្រះរាជានឹងមន្ត្រីរាជការមានរឿងអីស្ដាប់គេនិយាយដោយកាលពីមុនទៀតនោះលោកចៅអញ្ចឹងលោកយល់ថាយើងគួរធ្វើយ៉ាងណាទៅល្អខ្ញុំគិតថាលោកម្ចាស់គួរតែផ្ញើសារមួយច្បាប់ទៅរាជការរងចាំព្រះរាជាមានព្រះតម្រិះត្រឹមត្រូវហើយ
ហើយខ្ញុំនឹងបំរើលោកម្ចាស់គ្រប់យ៉ាង ប្រឡងស៊ូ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 ប្រ
ខ្ញុំចាំមកខ្ញុំចាំមកសេលីននាងកំធ្វើអីចូលទៅផ្ទះសម្រាប់តើណាមីងឲ្យខ្ញុំធ្វើបានហើយសេលីននាងជាមនុស្សល្អហេតុនេះហើយគ្រួសារទាំងមូលអ្នកណាក៏ចូលចិត្តនាងដែរណាមីងបងប្រុសហេតុអីមិនតាន់ខ្ញុំមកផ្ទះហូបបាយបងប្រុសឯងគ្មានពេលសំណេះទេគេកំពុងតែប្រែច្បាប់ទម្លាប់រាជការតែលោកម្ចាស់ឈិនគាត់មិនយល់ព្រមបងប្រុសនាងក៏បានចុះកិច្ចព្រមព្រៀងជាមួយគេបងប្រុសនាងបានយល់ព្រមទាំងអស់តើមិនស្រួលគឺត្រូវប
ពិតជាគួរឲ្យបារម្ភខ្លាំងណាស់អឺអ្នកមីងខ្ញុំមានការរវល់ខ្ញុំទៅសិនហើយអូនេះអេកូននេះចាំមែនប្រយ័ត្នប្រយែងណាសៀលៀនកូននេះធាក់ខ្ញុំទៀតហើយបងស្រីតាមមើលគ្នាទៀតដឹងអីអូកូននេះគ្មានដឹងអីមែនក្នុងផ្ទះស្ទើរអស់ស្បៀងទៅហើយសៀលៀនបើបងកើតបានកូនស្រីសូមឲ្យដូចឯងសុភាពរៀបសារឲ្យរំទុំមានចំណេះដឹងច្រើនចេះគិតគូរគ្រប់បែបយ៉ាងបងស្រីកុំអាប់ខ្ញុំពេកអូសំឡាញ់សៀលៀនបងសំឡាញ់អង្គុយចុះទៅមិនបាច់កោចចោលទេបងអង្គុយទៅបងឆាកូអេសៀលៀនកុំអាប់ទៅណាអ្វីដែលនាងប្រាប់បងនិយាយប្រាប់បងប្រុសឯងទៅមើលកុំអីបងស្រីខ្ញុំខ្មាស់មាត់ណាមិនអីទេនិយាយគាត់ដឹងដែរទេសៀលៀនណាមានការអីនិយាយមិនចោះណាណែសៀលៀនល្ងងសុំលោកកុំមិនតោសៀលៀនកុំហៅថាលោកហៅបងប្រុសទៅបានហើយចាបងប្រុសខ្ញុំយល់ថាបងបម្រើការងារស្រុកហ្វុងសៀងជាកិច្ចការដែលគេសរសើរគ្រប់គ្នាតែបងចុះកិច្ចប្រំព្រៀងជាមួយលោកម្ចាស់ឈិនវាគឺជារឿងខុសច្បាប់របស់រាជការគេនឹងទីទៀនបងមនុស្សអាក្រក់នឹងយកធ្វើជាលេសបងប្រុសឆាប់យករឿងនេះជំរាបដល់រាជការសុំការអនុញ្ញាតពីរាជការទៅហើយយ៉ាខ្ញុំស្ទើរតែភ្លេចបាត់ទៅហើយអរគុណបងសៃដែលបានរំលឹកខ្ញុំទៅសរសេរឥឡូវនេះសួស្ដីកូនប្រុសលោកម្ចាស់ឈិនមកដល់ហើយគាត់ថាចង់ជួបឯងទៅជួយគាត់មកចាសូមអញ្ជើញចូលមកចាស់អរគុណលោកម្ចាស់ស៊ូឈិនចៅសូមគោរពលោកម្ចាស់អ្នកប្រុសចាំបាច់គួរសំទេសេលៀននាំអ្នកស្រីទៅសម្រាប់ទៅចាអ្នកប្រុសឈិនសូមអញ្ជើញលោកម្ចាស់ស៊ូសូមអញ្ជើញថ្ងៃនោះខ្ញុំបានជួបទេពកសលដ៏អស្ចារ្យរបស់លោកម្ចាស់ស៊ូគួរឲ្យសរសើរខ្ញុំមិនពេញចិត្តនៅអ្វីដែលពុកខ្ញុំបានធ្វើម្ល៉េះហើយខ្ញុំនៅបាច់ពីគាត់ខ្ញុំក៏ឆ្លៀតពេលមករកលោកមិនគួរធ្វើអញ្ចឹងទេខ្ញុំឮថាលោកស៊ូបានចុះកិច្ចសន្យាជាមួយនឹងពុកខ្ញុំនេះគឺជារឿងសច្ចធម៌លោកទទួលកំហុសចំនួនឪពុកខ្ញុំគឺមកពីឪពុកខ្ញុំល្ងងខ្ញុំសូមអរគុណលោកខ្ញុំសូមថ្វាយបង្គំលោកហើយអ្នកប្រជាជនក្រោកឡើងក្រោកឡើងឬមួយថាលោកម្ចាស់ស៊ូយល់ថាឪពុកខ្ញុំធ្វើខុសមិនចង់រាប់អានខ្ញុំឯទេមិនគួរធ្វើអញ្ចឹងទេខ្ញុំឈិនចៅធ្លាប់តែហាត់គុណខ្ញុំឮថាលោកម្ចាស់ស៊ូមានតម្រេះយល់ដឹងជ្រៅជ្រះសូមធ្វើជាសិស្សរបស់លោកបានទេមិនបានទេយើងទាំងពីរអាយុប្រហាក់ប្រហែលគ្នាមានរឿងអីអាចខ្លាចជាគ្រូសិស្សនោះរៀនមានមុនមានក្រោយមិនប្រកាន់អាយុទេឥឡូវចាចខ្ញុំក៏ចង់ហាត់ក្បាច់គុណដែរពួកយើងបង្ហាត់គ្នាទៅវិញទៅមកហើយរាប់អានគ្នាជាបងប្អូនវាកាន់តែល្អថែមទៀតល្អថាម៉េចគឺអញ្ចឹង
ខ្ញុំមានបញ្ហាអីទៅអបឋមជូនរងគ្រោះខ្ញុំមានប្រាក់ខ្លះយកមកទិញស្បៀងគឺជាការស្រេចទៅហើយយកចូលមក លោកបង បាទប្រាប់ពីណាមកច្រើនដល់មក អស់មកដល់ចុងរបស់ខ្ញុំបកខំឲ្យពុកខ្ញុំរកស៊ីចំណេញបានប្រាក់ច្រើនណាស់ ឥឡូវនេះខ្ញុំចាជំនួសគាត់ដើម្បីសាងបុណ្យឲ្យគាត់អាយ៉ាមិនកើតទេមានរឿងអីមិនបាន ជួយដល់ជនភៀសខ្លួនមន្ត្រីចំណាយប្រាក់របស់លោកម្ចាស់ទេ ហើយយ៉ាដល់ស្រ័យបញ្ហាមុនទៅយើងរាប់អានគ្នាជាបងប្អូនធាត់ទៅហើយរាជការមានបញ្ហាខ្ញុំត្រូវតែជួយ ធ្វើជាក៏បានដែរ ទុកថាខ្ញុំខ្ចីពីអ្នកប្រុសសិនចុះខ្ញុំនឹងធ្វើលិខិតខ្ចីប្រាក់ជូនអ្នកប្រុស កុំធ្វើយ៉ាងនេះយើងរាប់អានគ្នាជាបងប្អូនចំណាយលោកជាអ្នកសិក្សាជ្រៅជ្រះត្រូវគិតដល់ប្រជារាជជំនុន អត់ទេនេះគឺជាគុណធម៌របស់ប្អូនបងប្រុសខ្ញុំមានសំណុំពរមួយទៀត មានការនិយាយមកចុះ សូមបងប្រុសអនុញ្ញាតឲ្យខ្ញុំចូលរួមកសាងភូមិជនភៀសខ្លួន បានសូមអរគុណលោកប្អូនហើយ ខ្ញុំសូមលាសិនហើយ ឆាកូខ្ញុំពឹងអាយតារីធានីម្ដងខ្ញុំនឹងសរសេរសម្បត្តិពីច្បាប់ឲ្យអាយយកទៅជូនលោកម្ចាស់ហ្វានសម្បត្តិនោះមួយច្បាប់គឺតេតតូននឹងភូមិជនរងគ្រោះមួយទៀតគឺរយយុទ្ធធម៌ឯកូនតកូនយ៉ាងដោយសារតែខ្ញុំជាមន្ត្រីឋានទី7កិច្ចការនេះខ្ញុំមិនអាចជម្រាបរៀបការបានទេគឺមានតែពឹងលោកម្ចាស់ហ្វានខ្ញុំទៅសរសេរលើនេះ លោកបច្ចាលោកបច្ចាមើលដែរនេះគឺជាសម្បត្តិមកពីហ្វុងសៀងលោកទៅទូសម្បត្តិរបស់ឈិនស៊ីលៀងតាំងពីពេលដាគឺល្ងីម្សិលមិញខ្ញុំមិនហ៊ានពៀលទេថ្ងៃនេះខ្ញុំក៏យកមកជួលលោកបច្ចាភ្លាមល្អរឿងនេះពិតជាសំខាន់ណាស់យើងទៅគាល់ព្រះរាជាភ្លាម លោកបច្ចាឬនេះកំអាទូព្រះរាជាអីព្រះរាជាពិតជាស្រឡាញ់សូស៊ឺខ្លាំងណាស់ហើយខ្ញុំពិតជាវង្វេងវង្វាត់អស់ហើយលោកបច្ចាអ៊ូតាមច្បាប់ត្រូវមានទោសយ៉ាងណាប្រហារជីវិតបានយើងទាំងអស់គ្នាទៅជួបលោកមហាបុត្រីហាជីបាន សួស្តីលោកម្ចាស់ហានបិទបាយគូសពទីបាទលោកម្ចាស់អញ្ជើញមើលកាលពីថ្ងៃមុនខ្ញុំទទួលសំបុត្រមួយច្បាប់ពីចាងចៅរៀបរាប់ពីស៊ូស៊ឺបាក់ក្លាក់ផ្ដាល់ស្បៀងខ្ញុំខ្លាចក្រៃរឿងនេះមិនពិតបើទឹកសមត្ថការពីម្សិលមិញខ្ញុំទទួលសំបុត្រពីលោកម្ចាស់អ៊ូដែលជាសាររបស់ឈិនស៊ីលៀងយកមកថ្វាយព្រះរាជាក្នុងនេះរៀបរាប់ថាគេជួលដីស្រែចំការឲ្យទៅរៀសកសាងភូមិស្រុកផ្សេងៗ បើសិនជាអ្វីដែលចាកចៅនិយាយនោះអញ្ចឹងសម្បត្តិរបស់សាលាស្រុកផ្ជាមកពិតជាមិនខុសរឿងនេះតាក់ទងដល់រាជការទាំងមូលហេតុនេះហើយបានជាខ្ញុំមកជម្រាបដល់លោកម្ចាស់មនុស្សវ័យក្មេងចូលបម្រើការងារដំបូងគឺតែតែខ្វះការពិចារណាខ្លះហើយហ៎ស៊ូស៊ឺហាក់ដូចជាមួយស្រារាជការពេកហើយក៏សាងភូមិជនភៀសខ្លួនចូលដីស្រែ បើក្លៀងចៃស្បៀងឲ្យប្រជារាមានគណិតប្រឆាំងជាមួយរាជការបើតាមច្បាប់មហាសង្ឃយើងត្រូវតែប្រហារជីវិតប៉ិតបែតហើយលោកម្ចាស់ទោះទាំងនេះគឺទោសប្រហារជីវិតស៊ូស៊ឺជន់ឈ្លីលើច្បាប់មិនគោរពច្បាប់បើមិនកាត់ទោសគេទេនឹងមានភាពជ្រួលច្បល់មិនខាតរឿងនេះសំខាន់ណាស់យកល្អទៅទូលព្រះរាជាសិនទៅលោកម្ចាស់ ព្រះរាជាបានស្រួលប្រកាយមិនរវល់នឹងកិច្ចការទេម្យ៉ាងទៀតដោះស្រាយការងារប្រចាំថ្ងៃជាទូនីតិរបស់មហាមន្ត្រីដោយលោកឥឡូវមានផតតាគ្រប់គ្រាន់ហើយគួរតែធ្វើតាមច្បាប់មិនចាំបាច់ទូដល់ព្រះរាជាទេលោកម្ចាស់លីនិយាយនេះពិតជាត្រឹមត្រូវណាស់ឬមួយថាលោកម្ចាស់ចង់ការពារស៊ូស៊ឺបន្តិអ្នកតពីក៏និយាយប្រទេសបដាលោកម្ចាស់ហានមានរឿងអីកាន់ជាងស៊ូស៊ឺឬនេះលោកម្ចាស់ហានមិនទាន់ស្រាវជ្រាវច្បាស់យើងមិនត
ខ្ញុំក៏ចង់ហាត់ក្បាច់គុណដែរពួកយើងបង្ហាត់គ្នាទៅថាលោកស៊ូត្រូវតែប្រយ័ត្នបន្តិចប៉ុន្តែធ្វើការខ្លាចមុខខ្លាចក្រោយនេះមិនមែនជាទម្លាប់របស់លោកម្ចាស់ហើយទេបាទហើយឈប់និយាយតទៅទៀតទៅ
ឲ្យដំណឹងទៅចង្វាយស្រុកហ្វុកស៊ីរុះរើដឹករំសាយភូមិរបស់ជនរងគ្រោះចំពោះស៊ូស៊ឺចាំយើងសួរច្បាស់លាស់សិនបើយើងអ្នកធ្វើខុសទៅរួចខ្លួនហើយមែនទេលោកម្ចាស់លោកកំពុងតែកាត់ជើងគេស៊ូស៊ឺជាមន្ត្រីប្រចាំមូលដ្ឋានធ្វើតែបិទធ្វើកិច្ចការខ្លះមិនស្របនឹងច្បាប់ ប៉ុន្តែគាត់ធ្វើនេះដើម្បីការពារប្រជារាស្ត្រនិងប្រជាស្រឡាញ់ប្រជារាស្ត្រចំណែកពួកលោកចេះតែបកខំយ៉ាងនេះចង់តែឲ្យគេស្លាប់នេះហើយជាគំនុំផ្ទាល់ខ្លួនទីដឹងលោកម្ចាស់វងខ្ញុំនិយាយនេះត្រឹមត្រូវទេហឺ ប៉ប្រះប៉ប្រះរបស់នាងត្រូវយកជួននៅមុខផ្ទះយកទៅយកទៅចាអូសម្លាញ់ឯងចូលបានទៅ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 
nên mình cua miền phải đôi chị anh chẳng tê á anh chẳng chơi mọt mà thua ấy tiết lục su lục su quỷ bộ hài lục mà trả chân ao kia ru rơ tia là bao chân phiệt luôn mấy bạn chỉ chẳng ca bị bật mấy lục mà trả chân nom con tập sờ lá sọc tập đập phun chun phiệt luôn hai tham miệt mình chia pì chia mình ai sang song phun sọc ban trai tài đủ trang phải chia đi rồng kêu mình prom ai lâu cầm phun tài vay kia lục chập thằng mới tới ban xong tài lần đi é su su ประปุ่นไอ้จิตกาทายไอ้เตยจะไม่หลังการก้มตะควาไอ้นมิงขึ้นประกอบวางฟัวไอ้นมิงเฮ้ยชายงเตยยืงบ้านลงมาสู้ซื้อทอยจิงลงมาจ้าให้ไอ้บ้านเจรู้เรื่องเตียรบ่ปุ่ยยืงนี่คือจิรู้ระบ่ยืงรู้เตยชอบสั้นก้มประไอ้จังถอยมันถอยเตยขึ้นจังไอ้พวกเกตวิ่งประเดี๋ยวประดาขย่มมันประดาเต้มีนขย่มนู้นเนี่ยนาก็มาไอ้รูปเตะบานได้ฉับน้อมคือเช่นพิธีนี้เติมนับประชันฉับสั้นลุงมิจฉาขย่มมันทุกข์แค่สัญญาช่วยลุงมิจฉาเฮ้ยไม่บ้านฉันลุงมิจฉามันเชื่อเกี่ยวกับรูปเรือเต้นิสิตได้ประลองจบโดยจิ๋นลุงมีนทิพย์ก็สั่นละอ๋อเล่นสกอตช์บับมหาสงสร้างซองพุ่มในครูนไอจ้องประชังดิฉันเหมือนเต้ลุงมิจฉามันไม่สร้างซองในใบครูนไอเต้คือในใบจดรองครูจนรองครัวยื่นบัพพยาสารตริชกาเฮยแต่ริชกามันยุ่งจังตีช่วงกับบัพพยาสารตริชกาได้ทำไมมันตรีตัวตายโดยจะอ่านจังมีสติพยาสารตริชกาช่วงใครลงมาจากเมกาเติร์ตต้อนโดยเช่นช่วงก็จะไม่ได้ลงมาจากได้สร้างในช่วงพยาเติร์ตคือช่วงปังเกย์ยอดจูนทันเลยช่วงก็ดังได้ไอ้มีมนุษย์ในขนมริชกาปนใต้คอมพลีเอซ์นี่คือสักฟงเสียงฟงเสียงคือยื่นจีนักกรุบกรองบ้านสนจากช่วงถวยเขาส่งลงมาจากไหนนอมจ้อบนใต้เรื่องประชีริตตัดออกไส้บารู้เรื่องภูมิปุกก้อนอันเตอร์เพคลุนเตียนแต่งขมิ้นแต่งจ้าลูกมันจ้ากระตือมือตามปุกก้อนตนะกีเตอร์นาเตอร์ในยังบัดดังตีตอนใต้ยังกู้จะเบิดตบนี่กู้จีบจีบเบิดตบริชกาบ้ามันจีหายท่าสักฟงเสียงมันไอ้ก่อสร้างภูมิเด็กลุนไอ้บันตีส้มลูกมันจ้าปัญญาเปรียบเป็นไงเตอร์มันอยู่ประมาณเล็กขัดอันยันหนึ่งมาดอลรอไปโน้จำยี่ขณีบันตีจำเล็กขัดอันยันมาดอลจำก่อสร้างภูมิบันตีบาริชกาได้ตามไปเรื่องนี้ตัวขึ้นแต่ตัวขัดมันไอ้จ้าไอ้สมัติไอ้จีนน่ะตัวจีบันชอบถนัดบนสระบ่ไอ้ก็มารู้ครูนได้เป็นนี่ไอ้กรันตาจีบันไตรได้ขมีกำลังกำไห้ขนงครูนกรันตาจีบันไตรกัดก็ได้ตัวตายแต่ปนน้อมินไอ้บทินีบาสันยานี่เย็บได้ประดาติดยื่นนั่งบรรจุไอ้เตอร์สมาร์ตพุ่มเนื้อปรุ่มได้ไอ้ผู้ซีเซียบมาสมาร์ตได้ไอ้ให้ประกาศจะเล่นไอ้กางติดหอยมันในตาหามันตอนเคยสู้ซื้อมาวินทีลูกมันจ้าบาสันจิลูกมันจ้าจังรู้เรื่องแต่บาจูนรองครูแต่งนี้ก็ลูกมันจ้ากู้แต่รองจำซาบาริชกามาดอสบันเชิงตาไอ้มิซาบาริชกาหายเนอมันตอนมีนที่บนตายยังมีนริชกาถ้าไอ้ก่อสร้างภูมิในครูนไอ้กู้เข้าหนึ่งฉบับโดยเช่นมันแมนยังจังรู้เรื่องตีกู้ริชการู้เรื่องลูกมันจ้าตั้งใจรู้เรื่องแต่บาจูนรองครูแต่มีบุญน้องจะนานเต้ทรมทุ่มยังเถื่อไว้ไว้ดำไปจีดช่ำเถื่อไว้ไว้ดำไปปิจิริจีดทมเจียงปิจิริไอเตอร์สับตามยืมลูกมันจ้ามันเกิดจีดมันเกิดปิจิริ
ลูกมันจัดทัวอย่างนี้กูดำไปถนัดบนสระบ้างลูกมันจัดเตดังบางยังทัวดำไปถนัดบนสระตัวใหญ่เหมยบางเส้นชีถนัดระบ้างไอ้ทุ่มจึงยืงจำไอ้มาทัวกาเป็นเมียนยืงรู้หรือชมเส้นยังไม่รู้บ้างลูกกระจ้องไปช่างไปเชียร์ระบ้างยืงได้ลูกมันจัดเพื่อแต่โตชมวยลูกบางทีไอ้เล็กชิมีอยู่บ้านมวยสมลูกมันจัดจับลูกชมจ้อไอ้สมานทายืมมันเฮียนลูกบางจับคุณเก็บเลี่ยมลูกบางลูกจับชมจ้อชมส้มถึงนี้ชมพูไปเจอได้ชมมันอาซ้อนชมส้มลำบากได้ลูกมันจัดเลยเอ้ยนี่ต้องออกคนนี้นี่ประชันรู้เรื่องลูกมันจัดลูกจับคุณชมตาให้ไม่มาเฉยแต่รู้เรื่องเตี้ยลูกมันจัดบ้านจะจับคุณลูกสู้สุดท้ายหากได้บ้านจะลูกมันจัดรู้เรื่องเตี้ยบ้านฉันจะได้ชงาทุกการดึงดาวแต่ลูกมันจัดรอสไลยันต์เต้มายังเตี้ยเรือแทบไปเจี๊ยดบาสันจีมีปัญหามันเป็นตัวตัดตีจำทั้งไงก็ได้เจ้าเตยยืมเตยวิ่งลูกมาจ่าสู้สมก็มารำไอ้ในประชันพวกแกต้องออกเหนือสังคมเลยในประหารสมบังก็มารำไอ้ลูกมาจ่าสู้ลูกมาจ่าสู้អ្នកស្រីសូមអបអរអ្នកស្រីកើតបានកូនប្រុសសម្មាសម្ពុទ្ធសម្មាសម្ពុទ្ធអ្នកមីងអានាសូស៊ឺសូស៊ឺសូស៊ឺអ្នកអ្នកមីងសូស៊ឺបាប្រាសិលីនអាយ៉ាងម៉េចហ្នឹងមិនអីទេខ្ញុំសុខសប្បាយទេខ្ញុំយកអាហាំមកខាងនេះមកណាហ្វាហ្វូយ៉ាងមិនទៅហើយអបអរសាទរបងប្រុសបងស្រីសម្រាប់បានកូនប្រុសម្នាក់ហើយពួកគាត់សុខសប្បាយធម្មតាប៉ុន្មានណាជាការប្រសាណាស៊ូស៊ឺខ្ញុំមានកូនប្រុសហើយខ្ញុំត្រូវជ្រើសរើសឈ្មោះគេខ្ញុំរកឈ្មោះដាក់កូនរបស់ខ្ញុំសិនយើងចាំតែឯងដាក់ឈ្មោះឲ្យកូនឯងបែរជានៅទីនេះទៅវិញអ្នកឃើញហើយគឺស៊ូម៉ាអូខេនាំមកយើងជិននេះសូម៉ាឈ្មោះនេះល្អណាស់សេលៀនអរគុណហាក់ដែលជួយមើលថែបងហ្វូទៅប្រាប់បងហ្វូថាអូខេថែខ្លួនបានល្អទៅខ្ញុំនឹងចេញទៅវិញក្នុងពេលឆាប់ឆាប់នេះអាបងស្រីមានរឿងអីហ្នឹងសេលៀនអំមិញមិញមកយកសັບឃើញស៊ូស៊ឺត្រូវគេដាក់គុកហើយគេធ្វើទណ្ឌកម្មខ្លាំងណាស់ខ្លួនគាត់មានឈាមច្រើនទៀតតើបានជាបងស្រីមិនអីទេក៏មានការបារម្ភអីណាបងប្រុសនៅក្នុងគុកសុខសប្បាយទេប៉ុន្តែលោកមិនតបឈិនហាមគាត់អ្នកទាំងអស់គ្នាចូលសួរសុខទុក្ខគាត់មែនទេមិនបានយល់ដឹងថាគាត់មិនអីបងប្រុសជាមន្ត្រីរាជការគាត់មិនអីទេទេខ្ញុំទៅជួបលោកម្ចាស់ឈិនមិនការទេបងស្រីបងតបតែសម្រាប់បានប្រហែលថ្ងៃមិនអាចចេញទៅក្រៅឲ្យត្រូវខ្យល់បាននោះទេសេលៀនបងបារម្ភនឹងគាត់ណាស់មានរឿងអីមិនអាយបងទៅនោះបងទៅជួបលោកម្ចាស់ឈិនមិនអាចនៅស្ងៀមទេលោកម្ចាស់អ្នកណាទុងស្គរប្រពន្ធរបស់លោកស៊ូហ៎អ្នកកុំអកីចូលមកអកីទៅវិញទៅបាទលោកស្រីលុតជង្គង់ទៅហេនេះឯងប្តីប្រដាស់មែនលោកម្ចាស់សុំជួយរយចិត្តធោះផងនេះណែអីនេះហេយ៉ាខ្ញុំគេជាប្រពន្ធរបស់លោកស៊ូស៊ឺប្តីខ្ញុំត្រូវគេចាប់ខ្លួនដែលមិនដឹងពីមូលហេតុរឿងនេះខ្ញុំគឺជាអ្នកកាន់ច្បាប់ចំណាយស៊ូស៊ឺគេរំខានដល់ការងារចំណាយខ្ញុំគ្រាន់តែអនុវត្តទៅតាមច្បាប់តែប៉ុណ្ណោះទេលោកធ្វើតាមច្បាប់ស្អីទៅនោះគឺជាច្បាប់របស់រាជការណោះច្បាប់ដើម្បីធ្វើអ្វីដើម្បីជាតិនិងប្រជារាស្ត្របើអញ្ចឹងទេនោះក៏សាងភូមិឲ្យជនភៀសខ្លួនដើម្បីជួយរាស្ត្រកូនប្រុសរបស់លោកឈិនជាអ្នកចំណាយប្រាក់ក៏ដើម្បីរាស្ត្រដែរលោកម្ចាស់នាំគ្នាទៅរុះរើភូមិរបស់ប្រជារាស្ត្រក៏ដើម្បីរាស្ត្រដែរណែThank you.
អ្នកស្រីអញ្ជើញអង្គុយនៅក្នុងសាវនាការតាមពិតខ្ញុំត្រូវតែគ្រប់លោកម្ចាស់ប៉ុន្តែខ្ញុំទើបតែសម្រាប់កូនរួចខ្ញុំពិបាកណាស់ណែអាយ៉ាអង្គុយចុះទៅអ្នកស្រីអង្គុយចុះទៅហ៎បងស្រីអង្គុយទៅអរគុណលោកម្ចាស់លោកម្ចាស់ចាប់ប្តីខ្ញុំខ្ញុំសុខចិត្តទេនាងគឺជាមនុស្សស្រីហេតុអីបានជាចេញមុខដេញដោលរឿងរបស់មនុស្សប្រុសយ៉ាងនេះអាយ៉ាស៊ូស៊ូគឺជាអ្នករៀនសូត្រជ្រៅជ្រះមិនបានជាបញ្ជាអប់រំប្រពន្ធខ្លួនឯងយ៉ាងនេះខ្ញុំចង់សួរថាហេតុអីបានជាចាប់ប្តីខ្ញុំយើងគឺជាមេតបធំទាំងមូលមានរឿងអីតតវ៉ាជាមួយនឹងមនុស្សស្រីដូចជានាងជាងនាងទើបតែសម្រាប់កូនហើយនេះមិនចង់រស់ទេរឿងនេះគ្មានតែកតនៅលោកម្ចាស់លោកម្ចាស់ប្រាប់ខ្ញុំមកហេតុអីបានជាចាប់ប្តីខ្ញុំណែរឿងនេះណែអេតើខ្ញុំជាអ្នកសួរចម្លើយឬមួយក៏នាងជាអ្នកសួរចម្លើយនាងគឺជាមនុស្សស្រីខ្ញុំមិនអាចវាយនាងហើយក៏មិនអាចជានាងដែរអាយ៉ារឿងនេះពិតជាពិបាកមែនហេបានខ្ញុំប្រាប់នាងចុះស៊ូស៊ឺគេធ្វើខុសច្បាប់សាងសង់ភូមិអ្នកស្រុកដល់ខ្លួនឯងជួលដីស្រែជនភៀសខ្លួនរាជការបញ្ជាខ្ញុំអនុវត្តតាមច្បាប់អ្វីដែលលោកម្ចាស់និយាយនេះត្រឹមត្រូវណាប៉ុន្តែសាររបស់រាជការមិនមែនឲ្យលោកម្ចាស់ទៅចាប់ខ្លួនគាត់ឯណាហេមិនមែនខ្ញុំជាអ្នកចាប់ខ្លួនគេទេគឺស៊ូស៊ឺគេស្ម័គ្រចិត្តជាប់គុកដល់ខ្លួនឯងខ្ញុំគ្រាន់តែធ្វើតាមបំណងរបស់គេតែប៉ុណ្ណោះទេហេតុអីប្តីខ្ញុំស្ម័គ្រចិត្តជាប់គុកមកពីគាត់ខ្លាចជន់រងគ្រោះគ្លៀនស្លាប់ទៅជាស្លាប់ដល់ពេលនោះជន់ភៀសខ្លួនប្រមូលផ្ដុំធ្វើការប្រឆាំងអញ្ចឹងហើយគាត់សុខចិត្តជាប់គុកដល់ខ្លួនឯងខ្ញុំគិតថាអ្វីដែលប្តីខ្ញុំធ្វើនោះគឺដើម្បីជួយដល់លោកម្ចាស់ដោះស្រាយបញ្ហាហ្វុងស៊ីងប៉ុណ្ណោះលោកម្ចាស់បែរជាចាប់គាត់តើច្បាប់នៅត្រង់ណាទៅខ្ញុំពិតជាមិនសុខចិត្តទេអើយ៉ានាងប្រកែកនិយាយណាស់យើងនិយាយមិនឆ្នះនាងទេមិនមែននិយាយមិនឆ្នះខ្ញុំទេគឺមកពីខ្ញុំនិយាយមានហេតុផលហើយបានហើយបានហើយបានហើយនៅក្នុងសវនកម្មយើងជាមួយនឹងមនុស្សស្រីដូចជានាងដេញដោលគ្នាដូចជាមិនសមទេអើលោកបាទយើងធ្វើតាមបំណងរបស់ស៊ូស៊ឺភូមិនេះយើងមិនធ្វើការរុះរើទេប៉ុន្តែស៊ូស៊ឺត្រូវទៅនៅក្នុងសាលាស្រុកពី3ថ្ងៃសិនពីព្រោះទីនេះក៏ស្ងាត់ល្អនៅពេលដែលរាជការមានបញ្ជាហើយយើងនឹងសម្រេចតាមក្រោយអ្នកស្រីស៊ូក៏បារម្ភអីយើងដាច់ខាត់មិនធ្វើបាបស៊ូស៊ឺនោះទេអើសំឡងម្ចាស់អនុញ្ញាតឲ្យខ្ញុំយកអាហារមួយថ្ងៃ3ពេលឲ្យគាត់ប្រកាសជាបានហេទៅហៅស៊ូស៊ឺមកបាទហេយើងចេញពីសាវនាការហើយគ្រូសាស៊ូនេះពិតជាពិបាកដោះស្រាយមែនហើយអូស្មានសេលីមិនបានជួបអូននៅទីនេះខ្ញុំនឹកបងអូស្មានអូនទើបតែសម្រាប់កូនហើយថ្មីថ្មីបើសិនជាមកទីនេះមានជំងឺតើគិតយ៉ាងម៉េចទៅខ្ញុំមិនអីទេឃើញបងមិនអីខ្ញុំពិតជាអន់ណាអើយរឿងនេះពិតជាស្មុគស្មាញណាស់លោកម្ចាស់ហាត់ខ្ញុំឮថាលោកចេញវិជារំសាយជួនភៀសខ្លួនតែនោះមែនទេមែនហើយខ្ញុំឮថាលោកចង់ទម្លាក់កំហុសទៅលើស៊ូស៊ឺមែនទេជនស៊ីលៀងប្រចាំនៅហ្វុងសៀងជាអ្នករាយការដល់រាជការថាស៊ូស៊ឺផ្ដល់ស្បៀងឲ្យទៅរាសកសាងភូមិដោយខ្លួនឯងជួលស្រែចម្ការឲ្យទៅជន់ភៀកខ្លួនណាបើមិនផ្ដល់ស្បៀងប្រជារាស្ត្រនឹងដាច់ពោះស្លាប់បើមិនសាងសង់ភូមិឲ្យគេនៅគេនឹងឈឺស្លាប់បើមិនឲ្យដីធ្វើស្រែតើពួកគេរស់នៅយ៉ាងណាទៅព្រះរាជាឆាឆាវក៏យល់ពីមូលដ្ឋានគ្រឹះរបស់រាជការដែរគឺឲ្យប្រជារាស្ត្ររស់នៅបានសុខវិធីរបស់ស៊ូស៊ឺតើមានអីមិនល្អទៅលោកមិនចាអូយ៉ាងទឹកចិត្តរបស់ស៊ឺស៊ឺគួរឲ្យសរសើរមែនប៉ុន្តែលោកម្ចាស់ហាន់គ្រាន់តែធ្វើតាមច្បាប់បើអ្វីអ្វីធ្វើតាមច្បាប់ទម្លាប់របស់លោកយកតែច្បាប់ទាំងនេះមកកាត់កាប់រាជការតើយើងត្រូវការលោកម្ចាស់ហាន់យកមកធ្វើអីលោកបានហើយលោកម្ចាស់ហាន់រឿងនេះស៊ឺស៊ឺក៏បានផ្ញើសារឲ្យខ្ញុំមកច្បាប់ដែរដោយសារតែយើងមិនទាន់បានពិនិត្យច្បាស់លាស់ធ្វើខកការពី3ថ្ងៃមិនបានជម្រាបរាជការប៉ុន្តែមិនស្មានថាលោកម្ចាស់ចាត់ការបានលឿនដល់ម្លឹងសោះរាជការធ្វើអីគឺមានច្បាប់កំណត់លោកមិនគួរបញ្ឈឺខ្ញុំយ៉ាងនេះទេខ្ញុំមិនហ៊ានទេខ្ញុំចង់និយាយថាកន្លងមករាជការរឿងធំមួយឆ្នាំសម្រាប់ពិភាក្សារឿងតូចតាចគឺកន្លះឆ្នាំរឿងនេះធ្វើត្បិតថាជារឿងតូចតាចតែយ៉ាងហោចណាស់ក៏ត្រូវចំណាយពេល2-3ខែដែរមិននឹកស្មានថាគ្រាន់តែមួយថ្ងៃសោះក៏ដោះស្រាយរួចទៅហើយលោកហ៊ានបញ្ឈឺយើងផងអេលោកម្ចាស់ហាត់កុំខឹងអីកុំខឹងអីលោកអោយ៉ាងមិនមានបំណងចឹងទេក្នុងនាមជាអបរាជមានចិត្តទលំទលាយណាស់តែយើងយល់ថាចំដាច់លោកវិញសូម្បីតែចិត្តក៏ចង្អៀតចង្អល់ដែរថ្លើមធំថ្លើមធំយ៉ាបែក
lúc cho cặp tụ kéo bẻ tư dương từ con bị chia ơi bọn tư bọn tư dương một lần ấy thưa nhà đi mình sầm tỷ đó trong chuyện bắt đầu bên và cùi mình bạch đà tu chi mình đu lò tí đường đi dạng na dương từ ọt khi đi đằng cho bạn na tư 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 hay giả bệnh bệnh lục tiền đại tiền chưa xong giả đi thưa giả đi viết bệnh sập tiền đó từ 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 ấy không được mi giả mình chết bà bọc xong ta ơi từ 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 ở lư lăng ấy giả lục bệnh trả phạt bọc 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 đã bỏ lư lăng ấy giả bệnh ong mà bệnh ong tụ bọc cung quả cả cụ sầm nom hạt chi mà rộp bệnh ong sô cạo thoại bọc cung bệnh ong đọc sai đường ấy cạo lá trăm gì kia từ cạo tụ អរព្រះគុណហាន់ឈីលោកនិយាយទៅមើលក្រាបទូលព្រះអង្គថ្ងៃនេះទូបង្គំពិភាក្សារឿងស៊ូស៊ឺបើកស្បៀងផ្ដល់ឲ្យរាជកសាងភូមិដោយខ្លួនឯងជួលដីស្រែគ្មានការអនុញ្ញាតព្រមទាំងចេញមុខការពៀនធានារឿងក្តីរបស់យ៉ាងអ៊ីងឈីងអោះយើងឮដែរចំណែកលោកម្ចាស់យល់ថាគួរដោះស្រាយយ៉ាងណាអេដេយល់តាមច្បាប់រាជការផ្ដល់ស្បៀងតាមចិត្តនឹងឃើញកសាងភូមិដោយគ្មានការអនុញ្ញាតមានទោសធ្ងន់ណាស់បើសិនជាថានោះដោះស្រាយរឿងជូនភៀសខ្លួនក៏ជារឿងសច្ចធម៌ត្រឹមត្រូវបើសិនជាកាត់ទោសទៅស៊ូស៊ឺនោះប្រកាសជាធ្វើឲ្យមនុស្សក្នុងលោកមានការភ័យខ្លាចគ្រប់គ្នាតែបើមិនកាត់ទោសទេទូបង្គំខ្លាចក្រៃមនុស្សភ្លើនមើលស្រាលច្បាប់រាជការហេតុនេះហើយទូបង្គំកំពុងតែគិតដែរព្រះអង្គតាំងពីយូរមកហើយរាជការបង្ខំឲ្យរៀបប្រឆាំងដូចជាតំបន់ពីរយប់មានសក្តិភពច្រើនណាស់បើរាជការបដោះស្រាយជួនភៀសខ្លួនទាំងនេះជួនភៀសខ្លួនទៅខ្លាចទៅជាជនទុច្ចរិតព្រះអង្គស៊ូស៊ឺយកជំរំកងតបចាស់ដែលបោះបង់ចោលសាងសង់ជាកន្លែងរស់នៅរបស់ជួនភៀសខ្លួនព្រមទាំងអំពាវនាវបរិច្ចាគស្បៀងឲ្យនឹងប្រាក់ដោះស្រាយជួនភៀសខ្លួនម្យ៉ាងទៀតបើសិនជាមិនផ្ដល់ស្បៀងប្រជារាស្ត្រនឹងដាច់ពោះស្លាប់ស្រុកហ្វុងសៀងមានដីជាច្រើនទំនេរចោលស៊ូស៊ឺប្រើវិធីក្នុងនាមជាអ្នករាជការធ្វើការធានាជួលដីស្រែជួនភៀសខ្លួនដើម្បីបង្កបង្កើនផលនេះជាយុទ្ធសាស្ត្រដោះស្រាយការរស់នៅរបស់ប្រជារាស្ត្រហើយក៏ជាវិធីល្អឲ្យតំបន់ព្រំដែនមានភាពសុខសាន្តយូរអង្វែងដែរស៊ូស៊ឺក្រាន់បើគេដោះស្រាយបញ្ហាយើងរួចទៅហើយក៏ប៉ុន្តែហាត់ឈីបែរជារំសាយភូមិរបស់ជួនភៀសខ្លួនហើយព្រមទាំងទម្លាក់កំហុសទៅលើស៊ូស៊ឺទៀតលោកម្ចាស់ហាត់និយាយអំបញ្ញមិញសមហេតុផលប៉ុន្តែលោកភ្លេចពីរឿងមួយទៅហើយអ៊ីដេសូមប្រអប់មានព្រះបន្ទូលរាជការបង្កើតច្បាប់គឺដើម្បីរាស្ត្របើច្បាប់ធ្វើបាបរាស្ត្រកុំឲ្យមានច្បាប់ល្អជាងលោកម្ចាស់គិតតែពីរឿងមុខមាត់រាជការបែរជាមិនបានគិតដល់ការស្លាប់រស់របស់រាជបើសិនជារាជធ្វើការប្រឆាំងរាជការនៅបាត់សុខទេប៉ុន្តែអ្វីដែលលោកនិយាយថាមនុស្សភ្លើនមើលស្រាលនឹងច្បាប់រាជការយើងយល់ថាទេពកោសលរបស់ស៊ូស៊ឺក៏អាចមើលស្រាលច្បាប់រាជការបានដែរបើសិនជាមានអ្នកណាធ្វើដូចជាស៊ូស៊ឺអញ្ចឹងក៏ជាសំណាងល្អរបស់មហាសង្ឃដែរអូទូបង្គំមុខវិញព្រះអង្គមានព្រះដំរេះព្រះដំបូងមានត្រឹមត្រូវទូបង្គំនឹងដកហូតសារទាំងនេះមកវិញឈប់សិនអ្វីដែលស៊ូស៊ឺធ្វើនោះធ្វើដដែលហើយបញ្ជូនប្រាក់30000ចកោមឲ្យប្រជារាស្ត្រភៀសខ្លួនតិចស្បៀងចោះភូមិនេះមានឈ្មោះហៅថាភូមិរាជការម្យ៉ាងទៀតស៊ូស៊ឺធានារឿងក្តីគ្រួសារយ៉ាងអ៊ីងឈីដោយគ្មានទោសគឺរាជការអនុញ្ញាតហើយព្រះអង្គមានព្រះបញ្ញាញាណបងប្អូនទាំងអស់គ្នារាជការអនុញ្ញាតឲ្យពួកយើងសាងសង់ភូមិនេះហើយដាក់ឈ្មោះថាភូមិរាជការគឺរាជការជាអ្នកចេញមុខជួលដីស្រែបងប្អូនទាំងអស់គ្នាបងប្អូនអាចនៅទីនេះដែលស្ងប់ចិត្តហើយអរគុណលោកម្ចាស់អរគុណលោកម្ចាស់បានហើយម្ចាស់ដីណានដែលសុខចិត្តជួលបងប្អូនខាងនោះសូមអញ្ជើញធ្វើកិច្ចសន្យាអើខ្ញុំសុខចិត្តខ្ញុំសុខចិត្តជួលខ្ញុំសុខចិត្តដែរខ្ញុំសុខចិត្តជួលដែរបងប្អូនទាំងអស់គ្នាមកតាមខ្ញុំមកឆាប់ឡើងឆាប់ឡើងមកចាំពេលហើយអើបានហើយបើរួយហើយចុះមកណាអើប្រចាំប្រយ៉ៃបន្តិចបានហើយនរគ្នាទៅខាងនោះទៀតណាអើមកជួយសាយគ្នាមកជួយសាយគ្នាបងស៊ូស៊ឺអើជួយបងស៊ូស៊ឺណាចាំមកជួយសាយលោកបងជឿហើយបងស៊ូស៊ឺអាយ៉ាបងពិតជាមានទេពកសលល្អអស់ចាមែនពេលដែលធ្វើការពិតជាមិនអន់ទេលោកបងដូចជាសរសើរខ្ញុំពេកហើយភូមិរាជការអ្នកណាក៏គេស្គាល់ដែរខ្ញុំមកក៏ព្រោះតែរឿងនេះដែរខ្ញុំនាំមកនៅពូជស្រូវមួយចំនួនអាចទុកថាខ្ញុំជួយដល់ភូមិរាជការនេះទៅចុះលោកបងប្រឹងប្រែងជួយខ្ញុំយ៉ាងនេះស៊ូស៊ឺសូមអរគុណហើយអេមិនបាច់ទេមិនបាច់ទេបងមិនចាំបាច់គួសមទេ
ปจำบัดบองรู้วิธีดักสายบ้านปัจจุบันไอ้ช่างก็สัตว์สักหลังนะแล้วบ้านเชื่อเฮามาเป็นไงช่างมันดังทางกู้ตั้งแต่ตัวบ้านอย่างนั้นเต้บ้านมันอยู่ทองเต้ปูยื่นหอบตายแต่เจ้าชูมือขึ้นเต้ประสานนะสมชื่อชื่อโลกมาจ้าโลกมาจ้ายื่นต่อสู้ประมาณชั่วโมงนี้บักหางพองลวดโดพองบ้านสันซ้อมประแตงนี่หางโนก็กลมปลอดบ้านโลกมาจ้าเยอะแต่ลวดจำนายประโอเคเอาแต่จนเพียโครนแต่งอ้อต่อหายตาเนื้อเมียนซาลเอาไว้เตี๋ยเตยลงมาจ้าเฮ้ยบ้านหายชุบเลยยิ่งเตี๋ยเตยลงมาจ้าตาปวดเยื่อรถเนื้ออย่างไม่เตยเฮ้ยยาก็ไปรู้จังปิดบ้านทีหางเมียนไอ้กูอ้อจ้าพระเมียนไอ้กูอ้อจ้าสังเคริมเลือกนี่ยื่งเตยจันจังสรงมุ้ยก็มันสอดได้เมื่อเตยตัวจะไปตอบดูจะยื่งก็เนื้อแต่จันสู้สื่อได้ปัดแม่นะกูสดายนะยื่งชั้นสี่เหลี่ยงกูชื่อกับปูเด็กคลาหันไอ้เล็กใบจะจ่ายเนี่ยสักสามเนี่ยยื่งมันออกจัดดีนายประชันการรีบจำไอ้จนเพียครูนเหลือนี้ช่ำสมองคุณนายประให้บังกรมสาสักช่ำไปไอ้ช่ำกรันแต่ทูตามสภิบการตีนายประเขามันจำไอ้กูสอบได้การปัดปิจิเรียนในตีนิสโรบดนะพวกกี้ต้องออกเนี่ยออกปฐมประกอบชั้นน้ำมุ้ยจมูกมองเด็กช่างกับมันดองยื่นมีลาแต่เพียบติงสระปุยให้ให้แต่บองสัตว์เสียอัตบัดมันอ่อนนู่คือมาปีบองแจ๊แต่กึดดอกจีดกึดดอกเรียในเพราะซาจมออกชมไปให้การปั้นบ้านยี่ไปเรื่องตกปลุยช่ำกับปงแต่บารมีเรื่องมุ้ยบองสู้ซื้อบารมีเรื่องไอ้บ้านฉันจะมีเพียงตีตัวจะมีกรอบปุยหล่ออย่างนากระดองก็มันได้บอกกับการพอลบานได้แม่นให้กึดยังไม่เต้อฮันนี่ให้ซึ่งคำทางคำการเรียงสมุดดิเนี่ยประชันอ๋อแล้วมาชื่อเฮาสู้สื่อช้ำสมเลียสันหายฮันได้บ้านชิลบองพยายามตะเวนมาเลยมีนการงี้จีชันมันตอนเพื่อนั่งมันบานตีบ้านจังตาเฮ้ยช้ำก็มันหันคอละบองได้บ้านจังเลียสันหายสมชื่อชื่อชื่อภูมิริชการบอสูซื้อก่อสร้างบ้านยานาตะเฮาตุบกุ้มลือถาจนเพียครุ้นใบบุญปอนเนตเนติโนประเสบียงอุปถัมบ้านจะดอลหายหนึ่งตุบกุ้มลือถาเติบดอลหายจบปวงมกสู้ซื้อปิดเจ็ดดอกสายปัญหามุ้ยเอายืมเกจีมนุปุกไก่มือเตอริชการยืมนั่งมีดสังคมเฮาอประกุนหายมาจากสตรายอประกุนยืมไปดึงไอข้ามาจากโยธาพระองค์สับปะเทยจมูกสูซื้อก็ปลุกตะเชื่อเรื่องมนุษย์สำหรับคนชายจำนวนกลายข้ามาจากสมอประคุณพระองค์สำหรับอนาคตมหาสงฆ์มาจากสตรายุลปิจัดยังไงยื่นกระดงริสายสับฉน้ำถ้วยทบมินกุลสมบัติตายก็มีกรรมเฮาจิจารณ์ได้วิธีสหมินจารณ์ตายอนุวัตเหมือนบางนักเคยปัจจกูเอาชื่อจับประมาณฉน้ำนี้ริชกาก็คลายเต้าจิมีตบลบอักกระมันเนะมันเนะมันพร้อมสำลังเต้ามุกก้มถลายจิมันไตรทอมดาตู้เต้าโซใบแต่ยื้อก็เต้าปุกีทั่วอ่อยคลุนไอบีดกับหอกปิ่งคลุนเต้าเฮยมันไตรทมทมจิจาแตงแต่ยกจิวัดเมาถิ่นนี่เนื้อไว้ได้เกยจังตู้ปราบยื้อยื้อบานดังได้ปุกกวัดเมียนกาลกุ้งอัดดังไอเฮยจิงนี่เมียนกุมนิดมันละอ่อแต่ยื้อก็เติร์ดแต่ยุกยุลดอลปุกอดตายปุกอดใบจีสมานทายึงนี่ปิดจีลงุ่งใหม่ขยมจ้าดังพิพากษาบาร์บระองค์แต่มันอาจช่วยไว้ดับประองค์บ้านนี่จะกุมหัวบอกขยมจ้าเฮ้ยยึงจ้าหนักเฮ้ยมันอาจปลายปลูฉบับตำลบจากดิบบาทยืงขมีดบทตราแต่ยืงเต้าแต่แต่งตังฤทธิยิทยืงทั่วตามปุ๊ฟันจันติจอกนิ้วขนมฤทธิวงศานุวงศ์เรื่องเรื่องมนุษย์มันเนี้ยได้อาจทั่วกัจกาบานมหาทรงหนึ่งมีนสังคมพระองค์พระองค์ขมีดบทตรานี่จะกำหอบบอกยังมาจากตีมาจากสตรีกรอกเหล่าสันเมานี่มันเม็ดชื่อกับห้องระบบมาจากสตรีตีมั่งยื่นมีนใส่รอบปอนสนำก็มันติดแต่ขมิดบทตรามุยคือเมาปีย
ម្ចាស់សត្រីយល់ថាក្មួយប្រុសណាស័កសមទៅគ្រូកិច្ចការនេះទៅនេះជាកិច្ចការរបស់រាជការខ្ញុំម្ចាស់មិនហ៊ានទូលព្រះអង្គទេយើងត្រូវការនាងជាអ្នកនិយាយយើងមិនប្រទានទោសទៅនាងទេខ្ញុំម្ចាស់យល់ថាបត្រារបស់ព្រះអង្គម្ចាស់ហ្វូមានចិត្តកតញ្ញូប្រសពនឹងរាជការធ្វើកិច្ចការធំអស់យើងក៏យល់ចឹងដែរឆាប់ហៅបត្រាស៊ូមកធ្វើជាបុត្ររបស់យើងម្ចាស់សត្រីចាត់ការរឿងនេះចុះ ទទួលព្រឹកបញ្ជាណាប៉ុន្មានថ្ងៃនេះស៊ូស៊ឺទៅដល់ណាហើយគេនាំគ្នាឡើងលើភ្នំកាប់ឈើទៅហើយកាប់ឈើធ្វើអីទៅគឺដើម្បីសាងសង់ផ្ទះឲ្យទៅជួនភៀសខ្លួនទាំងនោះស៊ូស៊ឺនេះគេយល់ពីប្រជារាជច្បាស់ណាស់យើងចង់ធ្វើការប្រជែងជាមួយគេម្ដងទៀតប៉ុន្តែគេបាច់ចកិច្ចវេះឡើងទៅលើភ្នំទៅវិញធាតុអាកាសក្តៅណាស់ មើលចោះដីចំការតាបកំបានគឺប្រែក្រហាញអស់ទៅហើយត្រូវហើយសូមឲ្យធ្លាក់ព្រៀងឲ្យឆាប់លោកម្ចាស់ខ្ញុំមានវិធីមួយជួយដល់លោកម្ចាស់ប្រជែងជាមួយនឹងស៊ូស៊ឺម្ដងទៀតតើធ្វើយ៉ាងម៉េចទៅឲ្យគេទៅបួងសួងទឹកភ្លៀងបួងសួងសុំទឹកភ្លៀងឥឡូវនេះយើងទៅភូមិរាជការតាមរកជនភៀសខ្លួនទាំងនោះ ក្នុងផ្ទះក៏ចិត្តអស់ទឹកប្រាតែទេវតាមិនព្រមភ្លៀងសោះអ្នកមីងប្រាប់ទៅនៅក្នុងផ្ទះកាត់បន្ថយប្រាទឹកប៉ុន្តែរឿងនេះកុំឲ្យម៉ែកូនអស្រីយ៉ាងដឹងឲ្យសោះអើយទឹកប៉ុណ្ណឹងបានប្រមាណថ្ងៃទៅស៊ូស៊ឺក៏មិនទាន់ឃើញមកវិញទៀតអ្នកមីងបងស៊ូស៊ឺមិនមែនស្អីប្រជុំនេះមកវិញបានការអីហឹមអាយ ว่างฟูซูซือลองพรมจ่องนั้นอยู่ថ្ងៃហើយគេអត់ដឹកផ្ទះសំបែងមើលនាងនឹងស៊ូម៉ាសោះគេប្រហែលជាវង្វេងវង្វាន់ដោយសារតែបីសាច់កញ្ជ្រោងនៅលើភ្នំទេដឹងណោះបានជាមិនឃើញមកមិនអីទេអ្នកមីងមនុស្សដូចជាបងស៊ូស៊ឺមិនខ្លាចខ្មោចមិនខ្លាចអ្វីអ្វីមានរឿងអីទៅខ្លាចបីសាច់កញ្ជ្រោងនោះម្យ៉ាងទៀតសំឡេងសមុករបស់គាត់ប្រកាសជាធ្វើបីសាច់កញ្ជ្រោងរត់មិនខានមិនប្រកាសជាអញ្ចឹងទេប្រុសៗចេញពីផ
长久，千。